ក្បីរីកសុសស្ដៃបងប្អូនទាំងអស់គ្នាអ្នកគ្រូឈ្មោះផា7ថ្ងៃនេះអ្នកគ្រូនឹងលើកយកមុខជំនាញមុខវិជ្ជាជំនាញមុខរបរមេរៀនទី4របៀបដេកក្នុងនៃដៃឲ្យចាថ្ងៃនេះផងដែរមុននឹងចូលដល់មេរៀនថ្មីអ្នកគ្រូសូមរំលឹកមេរៀនចាស់ដល់បងប្អូនចាអញ្ចឹងថ្ងៃមុន កូនកូនរៀនជាមួយអ្នកគ្រូនៅមេរៀនអវ័យខ្លះកូនចាអញ្ចឹងកូនដឹងហើយថាថ្ងៃមុនកូនកូនរៀនជាមួយអ្នកគ្រូចាអ្នកគ្រូសុំសួរសំណួរចាតើតើរបៀបដេអាវផ្នែកខាងមុខត្រូវដេដូចមួយដិចខ្លះចាអញ្ចឹងកូនកូនអ្នកគ្រូសង្ឃឹមថាកូនកូនអាចអាចឆ្លើយបានចាព្រោះកូនបានសិក្សាជាមួយអ្នកគ្រូរួចហើយចាអញ្ចឹងចំឡើយចា របៀប D អាវផ្នែកខាងមុខយើងត្រូវ D បត់ធ িউ អាវផ្នែកខាងមុខទាំងឆ្វេងទាំងស្ដាំឲ្យបាន2លេខដូចគ្នា2សង់ទីម៉ែត្រ D ជីបរៀងអាវចា៎អញ្ចឹងសំណួរទី2ចា៎សំណួរទី2អ្នកគ្រូសូមសួរកូនតើតើប្អូនស្គាល់ផ្នែកសំខាន់លំខាន់នៃអាវមានផ្នែកអ្វីខ្លះចា៎អញ្ចឹងកូនស្គាល់ ផ្នែកសំខាន់សំខាន់នៃអាវមានអីខ្លះអញ្ចឹងចា៎អញ្ចឹងអ្នកកូនសង្ឃឹមថាកូនកូនបានរៀនសិក្សាជាមួយអ្នកគ្រូនឹង meye រៀនមុនហើយអញ្ចឹងកូននឹងអាចឆ្លើយបានចា៎អញ្ចឹងយើងមើលចំឡាយចា៎ផ្នែកសំខាន់សំខាន់នៃអាវមានផ្នែកខាងមុខស្ទាំងចំហៀងឆ្វេងស្ដាំផ្នែកខាងក្រោយអាវអផ្នែកខាងក្រោយសំទោផ្នែកខាងក្រោយផ្នែកដៃអាវនិងផ្នែកកអាវ ចាអញ្ចឹងកូនៗស្គាល់រួចហើយមែនទេកូនចាអញ្ចឹងអ្នកគ្រូសង្ឃឹមថាកូនកូននឹងអាចអឺសិក្សាបានអញ្ចឹងយើងជួបជាមួយអ្នកគ្រូបន្តចាអញ្ចឹងវោទធម៌បំណងរបស់អ្នកគ្រូថ្ងៃនេះចាអញ្ចឹងអ្នកគ្រូមាន3ចំណុចចាអ្នកគ្រូសង្ឃឹមថាពេលដែលបងប្អូនសិក្សារួចចាយល់ពីរបៀបដេភ្ជាប់អឺសំតោះចាស្គាល់សម្ភារៈសំខាន់ៗដែលត្រូវប្រើនៅពេលដេចាអញ្ចឹងចំណុចសំខាន់ កូនទៅស្គាល់ពេលដែលសិក្សារួចគឺស្គាល់សម្ពាធនៅពេល D ចាចំណុចទី2អយល់ពីរបៀប D ភ្ជាប់តួអៅសញ្ញាកអៅដៃអៅនិងរបៀបស្រេះរុនលាវច្បាស់លាស់ចំណុចទី3ចេះ D ភ្ជាប់ផ្នែកសញ្ញាកអៅដៃនិងដាក់លាវបានត្រឹមត្រូវនិងស្រឡាញ់ជំនាញកាត់ D សម្លៀកបំពាក់ចាអញ្ចឹង មិនងាយរៀនពីផងដែរអ្នកគ្រូសង្ឃឹមថាពេលដែលកូនសិក្សារួចកូននឹងចេះនៅចំនុចចាទាំង3ចំណុចនេះចាទី1កូនស្គាល់សម្ភារៈចាទី2កូននឹងចេះចាដេកភ្ជួតនៅចំណុចកអៅខ្លួនអៅដៃអៅចាហើយមួយទៀតកូននឹងកូនយល់ហើយកូននឹងចេះចាអញ្ចឹងចំណុចទាំង3នេះពេលកូនស្គាល់សម្ភារៈកូនយល់និងកូនចេះ ចាស់ដេចាស់របៀបទូអាវដៃអាវនឹងការភ្ជាប់ទាំងអស់នេះចាស់អ្នកទូសង្គមថាកូនកូនអនឹងចាស់អនុវត្តទៅថ្ងៃមុខកូនកូននឹងស្រឡាញ់នឹងចំណុចចាស់នៃកាត់ D ទាំងអស់នេះចាស់អនុវត្តទៅតាមអវ័យដែលដែលកូនបានសិក្សារួចមកហើយអញ្ចឹងអយើងចូលដល់មេរៀនបន្តកូននឹងសិក្សាជាមួយអ្នកគ្រូចាស់ចំណុចទី2សម្ភារៈប្រើប្រាស់ ចាសូមប្រាកដប្រាជ្ញមានអីខ្លះកូនចានៅក្នុងកាអប្របរបស់ការកាត់ដេភ្ជាប់សម្ភារៈរបស់យើងចាអញ្ចឹងមានដីសពណ៌មជុលខ្ទាស់ឡាវចានអំបោះចេះឈៀកចាមជុលដេចាកំឡាត់មានអីទៀតកូនចាមានមជុលម៉ាស៊ីនដេមានអីទៀតកូនចាមានម៉ែតសម្ពុតនិងកន្ត្រៃសម្រាប់ កាត់កំណាត់ចានេះផ្នែកសម្ពត់និងទ ंत्र ័យសម្រាប់កាត់កំណាត់ចាមានសម្ភារៈផ្សេងផ្សេងដីសចានេះកូនទេសនាទាំងអស់គ្នាមានអីកូនកន្លាស់ចាមានម៉ាស៊ីន D ចាអញ្ចឹងចំណុចទាំងអស់នេះឲ្យកូននឹងស្គាល់ច្បាស់ចាសម្ភារៈដែលយើងត្រូវប្រើប្រាស់នៅពេល D ចាអញ្ចឹងកូននឹងសិក្សាជាមួយអ្នកគ្រូបន្តចាចាអញ្ចឹងចំណុចទី3របៀប D ភ្ជាប់កោអាវនិងដីអាវ ចាអញ្ចឹងរបៀបដភ្ជាប់កអងដែរអើមានលក្ខណៈដូចមដេចកូនអញ្ចឹងយើងសិក្សាជាមួយអ្នកគ្រូទាំងអស់គ្នាតែចំណុចករបៀបដកអអាវកដប់ចាអញ្ចឹងរបៀបដកអអាវកដប់អញ្ចឹងវាមានលក្ខណៈដូចមដេចអញ្ចឹងកូនសិក្សាជាមួយអ្នកគ្រូថាចាអញ្ចឹងអ្នកគ្រូសុំសួរកូនតើកូនយល់ដូចមដេចចាជាមួយអ្នកគ្រូអញ្ចឹងកូនតាមដាននៅការសិក្សាទាំងអស់គ្នាចា តើផ្នែកសញ្ញាកអាវមានអ្វីខ្លះចា៎អញ្ចឹងផ្នែកសញ្ញាកអាវមានអ្វីខ្លះអញ្ចឹងកូនមើលចម្លើយទាំងអស់គ្នាណាកូនណាចា៎ផ្នែកសញ្ញាកអាវមានចា៎សញ្ញាកអាវអុឌពុំតូចចា៎សញ្ញាកអាវអុឌពុំធំចា៎មានសញ្ញាកអាវធំជើងកតូចចា៎ប្រណប់ទ្របអញ្ចឹងកូនស្គាល់ហើយសញ្ញាកអាវវាមានសញ្ញាកអាវពុំធំមាន សញ្ញាកអឪពុំតូចចាហើយនឹងវិជាត្រណភហើយជាពុំចាអញ្ចឹងពេលដែលយើងអបានសញ្ញានេះមកពុំមកយើងយល់ថ្មីកូនយើងយល់មកអត់ចាអញ្ចឹងសិក្សាបន្តទៀតចាអញ្ចឹងអ្នកគ្រូសុំសួរសំណួរចាតើរបៀបនៃភ្ជាប់ពុំកតូចទៅនឹងពុំកធំមានលក្ខណៈដូចមួយដែរចាអញ្ចឹងវាមានលក្ខណៈដូចមួយដែរកូនចាក្នុងការ របៀបដេភ្ជាប់ពុំកតូចទៅកធំអញ្ចឹងយើងពិសនាទាំងអស់គ្នាណាកូនណាចាចំឡ ாய் មានអីកូនចាចំឡ ாய் ដើម3ដេភ្ជាប់ពុំកតូចទៅនឹងពុំកធំយើងត្រូវត្រូវអីកូនចាយកសញ្ញាពុំកតូចពុំអាសំតោះយកសញ្ញាពុំកអៅតូចនិងពុំកអៅធំដែលអត់លើសាច់កំណត់រួចចាចំណុចទី2ដេភ្ជាប់ពុំផ្នែកខាងខ បន្ទាប់មកពន្លត់មកខាងត្រូវវិញហើយអត់ឲ្យរៀបស្មើហើយដេសង្កត់ជុំវិញជាការស្រាច់ចាអញ្ចឹងកូនយល់ហើយចាដើម្បីចាដេពុំកតូចនិងកធំចាវាមានចំណុច នៅក្នុងចំឡៃនេះទាំងអស់គ្នាចាអ្នកទូសង្គមថាកូននឹងអនុវត្តបានណាកូនណាអញ្ចឹងកូននឹងសិក្សាជាមួយអ្នកគ្រូបន្តនៅក្នុងរូបភាពចាតរូបភាពនេះមានអីខ្លះកូនចាកូនមើលទាំងអស់គ្នាចានេះជាសញ្ញាកកអាវដែលយើងជពរួចចានេះកនេះសញ្ញាកអាវធំណាកូនណាចានេះជាសញ្ញាកអាវតូចនេះជាសញ្ញាចងដៃចាដែលយើងអត់រួចចាអញ្ចឹងយើងមើលរូបភាពនេះជពកូនណាចានៅក្នុងរូបភាពនេះ មានរបៀបយ៉ាងម៉េចកូនអញ្ចឹងយើងកូនសិក្សាជាមួយអ្នកគ្រូបន្តចាស់យើងមើលរបៀបនេះពុំក៏អើធំចាស់នេះពុំជើងក៏អើតូចចាស់នេះជាត្រនាប់ដែលយើងអត់ចាស់ពេលដែលយើងអត់រួចយើងយកមកដេតាមពំនូកពុំដែលយើងអត់ចាស់ដែលយើងមានស្រាប់នេះយើងដេទៅតាមនេះណាកូនណាពុំនេះនេះថ្នៃ យើងមើលពេលដែលកូនសិក្សាកូនឃើញហើយនៅក្នុងទេសនានៅក្នុងរបៀបអញ្ចឹងយើងសិក្សាបន្តមកកូនណាជាមួយអ្នកគ្រូតែយើងត្រូវធ្វើយើងមកកូនចា៎អញ្ចឹងក2ក2របៀបដេភ្ជាប់សញ្ញាកអអាទៅនឹងទូអអាចា៎អញ្ចឹងអ្នកគ្រូបានពន្យល់រួចហើយនៅក្នុងរបៀបអញមិញនេះអញ្ចឹងរបៀបដេភ្ជាប់សញ្ញាកអអាទៅនឹងទូអអាយើងមានលក្ខណៈដូចម្ដេចចា៎អញ្ចឹងយើងត្រូវមើលទាំងអស់គ្នាណាកូនណាចា៎អញ្ចឹងមើលចា៎ដំ កូពីវាមានអីចារបៀបដភ្ជាប់សញ្ញាកអទៅនឹងតួអជាអញ្ចឹងយើងមើលតម្រឹមសញ្ញាកអជាមួយតួអឲ្យស្មើគ្នារួចដេភ្ជាប់ចាចំណុចទី2ដសង្កត់ធ្នេរ1លីពីរលឺជុំវិញសញ្ញាកអតូចចាចំណុចទី3ទាញជើងកពន្លត់មកក្រោម យើងនឹងឃើញសញ្ញាកអាច្បាស់ឲ្យអត់ឲ្យបានស្អាតជាការស្អាតចាអញ្ចឹងយើងទេសនារួចហើយពេលដែលយើងដេឲ្យយើងជួបឲ្យយើងយកមកអត់ជាការស្អាតចាអញ្ចឹងយើងមើលក្នុងរូបភាពនេះចានេះអ្នកគ្រូបញ្ជាក់រូបភាពម្ដងទៀតចាមិញអ្នកគ្រូឲ្យកូនមើលម្ដងហើយឥឡូវយើងសិក្សាម្ដងទៀតពីរបៀបដេចានេះ แหนរបៀបដេភ្ជាប់នេះកូនណានេះពុំកធំអានេះពុំកតូចនេះកូនណាអញ្ចឹងយើងយកមកដេតាមពុំដែរយើងអត់រួចចានេះចានេះរួចហើយបានយើងប្លាត់កូនណាពេលយើងប្លាត់ជាការស្រាច់នេះពេលដែលយើងត្រូវធ្វើវ៉ៃកូនយើងមើលទាំងអស់គ្នាចានេះជាខ្លួនអាវចានេះជាកអាវអញ្ចឹងយើងត្រូវធ្វើម៉េចចាដំរឹមឲ្យស្មើគ្នានឹងជាមួយអអាវចាអញ្ចឹងនេះកូនណាកូនមើលណា តម្រឹមសញ្ញាកអាជាមួយនឹងតួអាឲ្យស្មើគ្នារួចដេភ្ជាប់ចានេះកូននេះយើងតម្រឹមឲ្យស្មើគ្នាឃើញទេកូនចាយើងតម្រឹមឲ្យស្មើគ្នារួចហើយយើងយកមកដេសង្កត់អញ្ចឹងយើងទស្សនានូវនារីមន្តណាកូនណាចាខតរបៀបដេដៃអាភ្ជាប់នឹងទៅនឹងស្មើអាចាតរបៀបដេដៃអាភ្ជាប់ទៅនឹងស្មើអាវាដូចដាច់ខ្លួនចាអញ្ចឹងយើងទស្សនាទាំងអស់គ្នាណាកូនណាចា របៀបចា D2 ចងដៃបន្ទាប់ D ភ្ជាប់ទៅនឹងសัญลักษณ์ចងដៃអាវចំណុចទី2បោះវារងវងឃ្លាកដៃអាវទៅនឹងរងវងឃ្លាកទូអាវចាចំណុចទី3 D ភ្ជាប់ធ្នេចំាងផ្លួនអាវចាប់ពីចងដៃអាវចាចោះមកដល់សំរងតាមគំនូសដែលបានកុះរួច ជំរំទី4តម្រឹមរងវងចុងដៃអាវឲ្យស្មើទៅនឹងសញ្ញាជុងដៃដែលបានដេរួចឲ្យដេភ្ជាប់ដៃអាវទៅនឹងស្មាអាវចាជំរំអ្នកគ្រូសង្ឃឹមថាកូនកូននឹងយល់ចាពីរបៀបដែលអ្នកគ្រូបង្ហាញចាអញ្ចឹងយើងទស្សនាបន្តទៀតជាមួយអ្នកគ្រូចាមើលនៅក្នុងរូបភាពចាតើរបៀប នេះភ្ជាប់យ៉ាងម៉េចចាអញ្ចឹងអ្នកគ្រូបានពន្យល់រួចហើយចារបៀបនេះនៅក្នុងមេរៀនរបស់យើងអញ្ចឹងយើងមើលនៅក្នុងរូបភាពនេះចានេះជាចំណុចចុងដៃអាវគាត់ណាតែយើងអត់រួចចានេះជាដៃអាវដែលយើងកាត់ណាគាត់ណានេះកាត់ហើយអញ្ចឹងរបៀបដេចុងដៃយ៉ាងម៉េចគាត់ចារបៀបដេចុងដៃនេះគាត់នេះរបៀបដេចុងដៃចាជឹងមែនវិញដេសន្លឹកធៀវចុងដៃពេលដែលយើងដេសន្លឹកធៀវចុងដៃហ្នឹងហើយយើងយកមកភ្ជាប់ហ្នឹងសន្លឹកចុងដៃ តើត້ອງដៃនឹងហើយយើងត្រូវថ្មីទីគាត់ចាអញ្ចឹងយើងត្រូវទេសនាអរបៀបដេដៃអាវភ្ជាប់នឹងស្មាអាវចាអញ្ចឹងយើងដឹងហើយថារបៀបដេដៃអាវយ៉ាងម៉េចចាហើយរបៀបដេភ្ជាប់អដៃអាវនឹងស្មាអាវយ៉ាងម៉េចចាអញ្ចឹងយើងអទេសនាជាមួយអ្នកគ្រូបន្តចារបៀបចោះនឹងស្រេះរុនឡាវអញ្ចឹងរបៀបចោះនឹងស្រេះរុនឡាវកូនដឹងហើយកូនចា តើរបៀបស្រោះសំតោះតើរបៀបចោះនឹងស្រេះរុនលឿរបៀបណាអញ្ចឹងកូនទេសនាជាមួយអ្នកគ្រូចា៎ត្រូវកុះឬដាវចំណុចដែលត្រូវចោះរុនឲ្យបានច្បាស់នៅចំហៀងខាងឆ្វេងចា៎ដាក់លាវខាងស្ដាំចា៎ចំណុចទី2វោះចន្លោះពីររុនលាវមួយទៅរុនលាវមួយទៀតឲ្យបានស្មើគ្នាចំណុចទី3ប្រើឡាមចោះ តាមទុំហុំແលវឬអាចប្រើកន្ត្រៃជ្រឹបបន្ថែមបាល់រុននៅតូចចំណុចទី4ដោតមកជុលតាមមុខរុនແលវជ្រើវ2មាត់ແលវ0.2សង់ទីម៉ែត្រទុំហុំអសំតោះពាត់អំបោះហូតឡើងកុំឲ្យតឹងជើងចេះធ្វើរបៀបនេះរហូតអស់ រុនដែលបានចោះចន្លោះជើងចេះមិនត្រូវញឹកពេកទេចាអញ្ចឹងអ្នកគូសង្ឃឹមថាកូនកូននឹងចេះចាអញ្ចឹងរបៀបចោះរុនលាវនឹងដាក់រុនលាវនេះចាអ្នកគូសង្ឃឹមថាកូននឹងអាចប្រើប្រដាប់ចោះរុនលាវតែម្ដងក៏បានដែរកូនចាអញ្ចឹងយើងយកប្រដាប់ចោះហ្នឹងមកយើងចោះទៅតាមរុនដែលយើងដែលយើងនៃយើងដៅរួចចាអញ្ចឹងប្រវែងដែលយើងដាក់ អឺលាវនឹងដែរយើងត្រូវវាឲ្យស្មើស្មើគ្នាចាអញ្ចឹងកូនមើលរបៀបអាវអ្នកគ្រូចានេះរបៀបយ៉ាងម៉េចចាដើម្បីដាក់រុនលាវឲ្យបានស្មើហើយនឹងស្អាតចាកូនមើលណាអញ្ចឹងយើងវាឲ្យបានស្មើស្មើគ្នាតាំងពីលើទៅដល់ក្រោមចាយកឲ្យបានស្មើស្មើគ្នាទាំងអស់ចាហើយរួចឡើងយើងអនុវត្តទៅតាមអ្វីដែរអ្នកគ្រូបង្ហាញកូនចាអញ្ចឹងយើងទស្សនាបន្តទៀតណាកូនណាចាតា អ្នកគ្រូសូមសំនួរសំនួរកូនកូនអាចឆ្លើយបានទេកូនសំនួរដែរអ្នកគ្រូបង្រៀនកូនម្បានមិននេះចាចាសំនួរតើរបៀបភ្ជាប់សញ្ញាកអាទៅនឹងតួអាត្រូវដូចមួយដែរចាអញ្ចឹងត្រូវយ៉ាងម៉េចកូនអញ្ចឹងយើងកូនទេសនាទាំងអស់គ្នាកូនមើលចាអ្វីដែរអ្នកគ្រូបង្ហាញម្បានមិនចាឥឡូវយើងមើលចម្លើយចាកូនដើម្បីនៃភ្ជាប់សញ្ញាកអាទៅនឹងតួអាត្រូវត្រូវយ៉ាងម៉េចកូន ចាសចំណុចទី1ដំរំសញ្ញាកអាវជាមួយតួអាវឲ្យស្មើគ្នារួចដេភ្ជាប់ចាសអញ្ចឹងកូនយល់ហើយណាចំណុចទី1ចំណុចទី2ដេសង្កត់ភ្នែក1មីលី2ជុំវិញលឺសញ្ញាកអាវតូចចាសអញ្ចឹងយើងត្រូវសង្កត់ភ្នែកមីលីជុំវិញសញ្ញាកអាវតូចដែលអ្នកគ្រូបង្ហាញរូបកំបញ្ញ់បាញ់ណាកូនណានេះជាសញ្ញាកអាវតូចនេះឲ្យវាមានដេជុំវិញណាកូនណាចាស កិមនាទី3ទាញជើងកពលិទ្ធមកក្រោមហើយអ៊ុតឲ្យបានរៀបស្មើចាអញ្ចឹងយើងទាញកអ៊ុតឲ្យស្មើចាអញ្ចឹងជាការរាច់អញ្ចឹងយើងពិសនានៅរូបភាពរបៀបដេភ្ជាប់ណាកូនណាចាអញ្ចឹងរូបភាពដេភ្ជាប់កកូនមើលនេះចាកូនមើលឃើញអីខ្លះកូនចាមើលនេះនេះសញ្ញកអឲ្យដែលយើងអ៊ុតរួចណាកូនណានេះតួកអឲ្យចា យើងយកមកផ្អស់ឲ្យស្មាលអំបញ្ញមិញដែលអ្នកគ្រូបង្ហាញរូបភាពហ ਾਇ ណាកូនណាអញ្ចឹងយើងយកមកផ្អស់ហើយយើងមកសង្កត់យើងយកមកភ្ជាប់ចា៎គ្រូឲ្យយើងសង្កត់មកលីអញ្ចឹងយើងដេជុំវិញអាធីវទូចនេះកូនណាសញ្ញាកតទូចនេះចា៎យើងដេជុំវិញអញ្ចឹងយើងទេសនាបន្តទៀតជាមួយអ្នកគ្រូកូនណាចា៎អញ្ចឹងសំនួរទី2អ្នកគ្រូសូមសួរតើផ្នែកសញ្ញាកអអាមានអ្វីខ្លះអញ្ចឹងផ្នែកសញ្ញាកអអាមានអ្វីខ្លះកូន normal សាស្ត្រាជាមួយអ្នកគ្រូរួចហើយចាផ្តែផ្នែកសញ្ញាកអាវមានអីខ្លះអញ្ចឹងកូនមើលចំឡើយចាផ្នែកសញ្ញាកអាវមានមានអីកូនសញ្ញាកអាវអុតពុំតូចចាចំណុច2សញ្ញាកអាវអុតពុំធំចាអញ្ចឹងយើងមាន2ចាកូនណាមានពុំធំនិងពុំតូចហើយមានសញ្ញាកអាវធំជើង កតូចចាប្រណប់ត្របចាអញ្ចឹងពេលសន្លកកតូចក៏ធំនឹងហើយយងមានពុំវាសម្រាប់អត់ទៀតមានអុំពុំជើងជើងកតូចហ្នឹងចានឹងធំរួចហើយបានយ៉ាងនេះទៅតាមពុំដែលអ្នកគ្រូបានពន្យល់រួចហើយនឹងមើលរូបភាពរួចហើយណាកូនណាចាអរគុណអញ្ចឹងមុននឹងចប់មេរៀនអ្នកគ្រូសូមដាក់កិច្ចការ២សំណួរឲ្យកូនធ្វើណាកូនណាចាអញ្ចឹងកូន នឹងអ្នកគ្រូសង្គមថាកូនកូននឹងអាចឆ្លើយនៅសំណួររបស់អ្នកគ្រូដាក់ឲ្យធ្វើបានអញ្ចឹងសំណួរទី1តើរបៀបភ្ជាប់សញ្ញាកអាវទៅនឹងតួអាវត្រូវ D ដូចមួយដាច់ចា៎សំណួរទី2តើត្រូវធ្វើរបៀបណាដើម្បីដាក់លើអាវបានសមចា៎អញ្ចឹងមុននឹងចប់មេរៀននេះអ្នកគ្រូសង្គមថាកូនកូននឹងអាចឆ្លើយនៅសំណួរទីនេះ រួចចាព្រោះកូនបានសិក្សាជាមួយអ្នកគ្រូរួចហើយអញ្ចឹងអ្នកគ្រូសង្ឃឹមថាកូនកូននឹងជួបអ្នកគ្រូនៅមេរៀនក្រោយអ្នកគ្រូនឹងផ្ដាល់ចម្លើយជូនចាសូមគោរពលា